ចាំម្ដងបងហ្នឹងហើយគាត់ប្រហែលជាមកពីមកពីផ្លូវផ្លូវ60ម៉ែត្រពុកមកគឺស្រើបងប្អូនតែជាប្រហែលជាអោស្រើអីមួយបានគាត់បានជួលទៅបុកនឹងពលស្មានពលស្មានព្រៃជ្រៃបាទហ្នឹងហើយចឹងក៏បានខាត់ពេលយូរបងប្អូនចូលរួមទស្សនាដូចខ្ញុំគាត់ដូចទៅបងប្អូនហ្នឹងហើយបានគឺជាទស្សនវិជ្ជាបាទនៃរថយន្តរបស់គាត់កំពុងតែខូចខាតបាទគឺបាច់យ៉ាងតិចតែម្ដងបងប្អូនហ្នឹងហើយលើយ៉ាងបាច់តិចហ្មងបាទគឺជាឡានទំនើបបងប្អូនឡានទំនើបចាស់ឡានទៅបាទទៅនោះបងនោះចាស់ឡាននោះនោះអើខ្មៅទៅនោះដើរទៅនោះចានោះបាទនេះជាជួយគឺគាត់គាត់ទីណាគេទៅបងប្អូននេះគឺឡាននេះ MC បងម៉ាក់ MC បានលេខទំនើបងប្អូនដែលមានប្លាក់លេខB 8 9 6បងប្អូនបងជួយទេបងនោះហ្នឹងហើយដោយការមានការកោះស្ទះបងប្អូនហ្នឹងហើយកោះស្ទះខ្លាំងគឺឡានគាត់មកហើយមុខនឹងគោស្ពានអើប្រៃឆៃគឺឥឡូវក្បាលទៅតឹងខ្នល់តែម្ដងបងប្អូនបាទហើយម្ចាស់ឡានគឺជនជាតិចិនមកជនជាតិចិនលើប្រជាពលរដ្ឋតែគាត់ទៅជុំវិញគឺគាត់ថាគាត់សង្ឃឹមបងប្អូនសង្ឃឹមត្រាហ្នឹងហើយសង្ឃឹមត្រាទីឡានទៅលើតបងប្អូនឥឡូវគាត់កំពុងមកចាឡានជនជាតិចិនបងប្អូនជនជាតិចិនកំពុងតែតិចបាទតិចទីសមត្ថកិច្ចអត់ចូលរួមរបស់ស្រីឯងឥឡូវបងសមត្ថកិច្ចកំពុងតែទៅហៅជនជាតិចិនមកធ្វើការសាកសួរហ្នឹងហើយដើម្បីឲ្យទទួលគាត់ទៅបាទជាទីតាំងបងប្អូនបងប្អូនអរគុណគឺនៅលើស្ពានព្រៃជ្រៃតែម្ដងបងប្អូននៅលើស្ថិតនៅលើស្ពានព្រៃជ្រៃតែម្ដងបាទបាទឡាននេះគឺគាត់ជីមពីផ្លូវ60ម៉ែត្រមកតម្រង់មកផ្លូវមកពូស្រូវបងមកពូស្រូវមកផ្លូវជីទី2អញ្ចឹងពេលដែលគាត់អោស្រូវអីដែលបើលើបងប្អូនជីវរបស់គាត់គាត់ថាគាត់សម្បឹងអោស្រូវគឺបុកបាទបុកនឹងគល់ស្ពានគឺឡានទៅតឹងខ្នល់តែម្ដងបងប្អូនហ្នឹងហើយស្ទះបងស្ទះទៅណារួចរបស់សាឡាហ្នឹងគឺមុខស្គូស្វៀនវាទៅជាអាចមិនបាននេះសំដីបងប្អូនជាបរិបទដែរគាត់បាននិយាយបាទហើយគាត់គិតកាមេរ៉ាដែរហ្នឹងគាត់អត់ចង់ចូលទេស្ទះបងប្អូនការកោះទេខ្លាំងណាស់បាទដោយសារតែឡានគាត់ចង្អាងងាងបងអាចងាងងាងនៅកណ្ដាលស្វៀនតែម្ដងបងប្អូននេះនឹងស្គូស្វៀនតែម្ដងបាទអត់មានអាចទៅណាបោះប្រយទៅណាទៅមុខទៅកើតដែរសាឡានហ្នឹងគឺបែកកង់បាក់យ៉ាងតែម្ដងបាក់យ៉ាងខ្ទេចបងប្អូនបាទបែកកង់បាក់យ៉ាងតិចអស់បងប្អូនអបិដាច់ស្ដាយហ្នឹងគឺមិនមានអីខុសកើតគឺឡានគាត់គឺប្រហែលជាអកស្រើមិនចឹងបែកបុកស្វៀនបងប្អូនគាត់ស្នាមស្វៀនតែម្ដងនេះស្នាមទៅគឺបុកម៉ាំងគឺវល់ឡានហ្នឹងញ៉ាអស្ទៀងយ៉ាងស្លាប់ក្តារផ្លូវតែម្ដងបាទឡាននេះអើពីរកាបាយយ៉ាងទៅបងមួយយ៉ាងបាទយើងឥឡូវបងមកសម្បងសម្បត្តិកំពុងតែធ្វើការហៅជំនកដើម្បីមកធ្វើការដោះស្រាយហ្នឹងឯង
បញ្ជាក់បងប្អូនទាំងអស់គ្នាទីតាំងគឺស្ថិតនៅលើនៅកូស្ពានបាទនៅស្ពានបាទស្ពានបីជ្រៃបាទតែម្ដងបាទពីគាត់ជនជាតិចិនឬបងប្អូនជាពលរដ្ឋគឺគាត់បានប្រាប់ដល់ខ្ញុំបាទក្រុមសារព័ត៌មានគឺថាគាត់សំងស្រាបាទគុំខ្លួនស្រាលនឹងហួងបាទបាទហើយគាត់អកស្រើអីមិនដឹងទេគឺគាត់មកបុកនឹងគោស្ពានបានឡាននឹងមកសង្ហាងាងកដាផ្លូវតែម្ដងបាទព្រោះឲ្យមានការកកស្ទះយ៉ាងខ្លាំងតែម្ដងបងប្អូននេះបំផាតដល់បងប្អូនជាពលរដ្ឋនឹងបាទតើយ៉ាងម៉េចបងប្អូនដែលថាដែរជនជាតិចិត្តដែលជាជនបង្កនោះគឺគាត់បានដើរគេចពីកន្លែងគុណណាកន្លែងចរាចរណ៍នោះគឺគាត់ដូចជាគេចខ្លួនមកដែរបងប្អូនឥឡូវបងសមត្ថកិច្ចគោបងមកគេចមកវិញយ៉ាងម៉េចចាំបងប្អូនបញ្ជាក់ម្ដងទៀតគឺឡានដែលមានផ្លាកលេខ2BO8696 បងប្អូនហ្នឹងនេះផ្លាកលេខបងបងបានជួបជនកោដែរបងមែនទេបងរត់បាត់បងណាគឺថាហើយមិញបានជួបបានយេបងអត់ទេបងនេះខ្ញុំឃើញនឹងដល់មិញអីបងឡបជួយសម្រួលតារាចតទេហ្នឹងហើយតែមានឡានទេស្ទូចឡានគាត់បាយចាំងតិចតែម្ដងបាទស្ទះបងស្ទះណាគឺបើសិនជាបុកមកគឺមិនតារាងឡានចង្អានពេញផ្លូវទេគឺអត់ស្ទះបងបងបចំនឹងកុលស្វៀនហ្នឹងគឺបុកបចំអាបាស្វៀនហ្នឹងគឺបណ្ដាលឡានហ្នឹងមកចង្អានគឺតែម្ដងបាទកំពុងឡាបងប្អូនសម្រាប់កំពុងណាផតដៃរបស់ជើងដើម្បីហៅក្រុមការងារដើម្បីឲ្យមកជួយសម្រួលចរាចរណ៍ឬក៏យកឡានមកស្ទូចយកឡានដែលបង្កនេះគឺដើម្បីយកទៅតាទុកមកដូចមិនខូចខាតអីស្វៀនបងប្អូនបញ្ជាក់ទៅអត់ខូចខាតអីស្វៀនអត់មានខូចខាតអីទេបងណាណាទីបាទនេះណាទីក៏ដោយក៏ជាសម្បត្តិរបស់រដ្ឋដែរបងប្អូនហ្នឹងឯងឆ្នាំឡានគាត់បងប្អូនអស់នេះណាបាទឡានគាត់បងប្អូនគាត់ទៅបាយពូមកបាទចឹងបាយពូមកតែមិនដឹងមកតែបងប្អូនជាប្រព័ន្ធបានបញ្ជាក់មកជាបឋមសាទេបងប្អូនដល់សាតែមិញគាត់ទៅទម្លាប់វាមកគឺបថាឡានហ្នឹងគឺលឿនណាលឿនបាទលឿនដល់អកស្រើមួយគឺវាកកូនមកគឺទៅចរាចរទេហ្មងបើឡាននេះដល់គូស្ពីនគឺមកចង្អាងាងតែកដាស្ពីនតែម្ដងបាទពួកឲ្យកបមានការកកស្ទះច្រើនណាកកស្ទះខ្លាំងបងប្អូនហ្នឹងណា
នឹងតែបញ្ជាក់បងប្អូនឡានគឺតណារួយដោយសារតែបាយយ៉ាងបាយយ៉ាងជួយធ្វើមិនអីអោយបាយយ៉ាងអោយនេះហ៎បាយយ៉ាងអត់មានធ្វើការបងមានឡានស្ទូចបាយយ៉ាងតិចអោយណាបងអីគាត់ចង់ដល់ឡានស្ទូចណាតាក់តោះបងតណារួយបងប្អូនមកឡានបាច់តិចអោយណាយ៉ាងបាច់តិចបងណាបាច់ដូចយ៉ាងហ្នឹងហើយអត់តណារួយឡានចាំបាយគឺណារបស់ខ្ញុំហើយខ្មែរយើងនៅនោះនៅមានតែខោហើយយើងខ្មែរយើងបានពីចាំតែបាទបងប្អូនបងប្អូនបងប្អូនបើសិនជាអាចកុំមកតាមផ្លូវបៃជ័យបងដោយសារតែមានការកកស្ទះបាទបាទកកស្ទះនៅចំនឹងស្ពានព្រៃជ័យម្ដងបាទលេខខណ្ឌលេខខណ្ឌរបស់ខណ្ឌកៅបាទបងប្អូនអរនេះបញ្ជាក់ម្សាទៀតគឺនៅសង្កាត់ដង្កោខណ្ឌដង្កោបាទសង្កាត់ដង្កោខណ្ឌដង្កោបាទនៅកូស្ពានព្រៃជ្រៃតែម្ដងបងប្អូនបញ្ជាក់បងប្អូនគឺជនបង្កគឺជាជនជាតិចិនបាទជនជាតិចិនដែលមានអាយុគាត់ហូបគ្រឿងស្រវឹងហូបគ្រឿងស្រវឹងបាទហើយលើមកជាពលរដ្ឋថាបាត់បាត់លឿនបងបាត់លឿនបាត់លឿនមែនតើបាត់បាត់លឿនមែនតើបាត់លឿនមែនតើបាត់លឿនមែនតើហើយបាទជាអកឬអីមួយពេចពេចតិចទៅគឺមកបុកនឹងពលស្ពានប្រៃជ្រៃតែម្ដងគឺនៅសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញបាទនៅលើស្ពានបងប្អូនលើស្ពាននេះមកឡើយបងសមត្ថកិច្ចកំពុងតែបុចរាចរព្រោះស្ទះស្ទះឡើងមួយថ្ងៃពេញតែម្ដងយ៉ាស្ទះតែម្ដងសូមបញ្ជាក់បងប្អូនដែលធ្វើដំណើរមកតាមផ្លូវឆ្លងស្កាត់ស្ពានព្រៃជ្រៃគឺកុំាមកបងប្អូនដោយសារតែមានការកកស្ទះបាទមានការកកស្ទះទូទូព្រៃមួយដែរមែនណាស់កេងតឡាមកទៅទីតាមនេះតាមនេះវិញទៅមកឡាយមួយសិនឡាយមួយសិនឥឡូវចាប់ទៅខ្ញុំខំទៅមកទីទៀតទៅបាទបងប្អូនទាំងអស់គ្នាសូមបញ្ជាក់ទាំងអស់គ្នាទាំងអស់គ្នាបងប្អូនដែលធ្វើដំណើរកាត់នៅឆ្លងស្វៀនព្រៃជ្រៃគឺកំហាឆ្លងកាត់បងប្អូនទាំងអស់គ្នាដោយសារតែមាន
គ្រោះថ្នាក់ចរាចរណ៍មួយបាទគឺធ្វើឲ្យមានការកកស្ទះនៅចំនឹងក្បាលស្ពានប្រៃជ្រៃតែម្ដងអញ្ចឹងបងប្អូនអាចជាបានជាផ្លូវស្ទះណាបងប្អូនណាទៅមុខអត់រួចទេណាហើយក្រោយក៏មិនរួចទៅមុខក៏មិនរួចដែរហ្នឹងហើយស្ទះណាស្ទះទាំងទៅទាំងមកខ្ញុំនៅឈរលើស្ពានកន្លែងចរាចរណ៍នេះទេមិនចឹងទេទៅតែប៉ែបាទអរគុណបងប្អូនបាទដែលតាមបណ្ដាបានទស្សនាបាទជុំមួយចប់នេះខ្ញុំបាទតា200នឹងក្រុមការងារបាទបើសិនជាធ្វើការផ្សព្វផ្សាយតោផ្សព្វផ្សាយផ្សាយផ្ទាល់នេះបើសិនមានវាពេកសម្ដីកន្លែងណាខុសឆ្គងដែរមិនសមរម្យក៏សូមអធិស្ឋានខន្តីអភ័យទោសបងដែរបាទខ្ញុំបាទសូមជម្រាបលាសូមអរ